ធ្លាប់តែឃើញ brand រូបឆ្មាមាននៅលើស្រាបៀរកៅអៅឬក៏ផលិតផលផ្សេងផ្សេងៗតែថ្ងៃនេះគឺខ្ញុំបានមក review ទៅលើរថយន្តមួយគ្រឿងដែលមាន brand រូបឆ្មាដែលបងប្អូនអរគ្នាគឺកាច់មែនតើហើយរថយន្តនេះដែរគឺមានឈ្មោះថារថយន្ត Dodge Charger Hellcat។ ចំពោះរថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនអើយគឺកាច់មែនតើហើយពុកម៉ែបងប្អូននឹងអត់ថា interior ខាងក្នុងគេគឺគេធ្វើមកប្រភេទស្បែកកម្មញ៉ៃតែម្ដងបូកជាមួយនឹងប្រភេទពណ៌ cherry ហើយសំបីតដៃចកូតគេក៏មានស្បែកកម្មញ៉ៃដិនជាមួយនឹងបោះធ្នេគឺស្អាតខ្លាំងម៉ែបងប្អូនដឹងអត់ថារថយន្តមួយមួយដែលគេដិនជាមួយនឹងប្រភេទស្បែកកម្មញ៉ៃគឺជារថយន្តដែលមាន brand ល្បីហើយជារថយន្តថ្លៃហើយសំខាន់ណារថយន្តមួយគ្រឿងនេះពុកម៉ែបងប្អូនគឺធន់ខ្លាំងមែនតើហើយពុកម៉ែបងប្អូនឃើញគេខាងក្នុងគឺសុទ្ធតែស្បែកកម្មញ៉ៃសុទ្ធតែម្ដងហើយស្បែកពូកគេគឺគេធ្វើមកប្រភេទស្បែកពូកដែលល្អស្បែកពូកដែលរលោងតែម្ដងផ្នែកជួរទី2វិញក៏បំពាក់មកជាមួយនឹងប្រភេទស្បែកកម្មញ៉ៃរលោងដែលពុកម៉ែបងប្អូនឲ្យសំបីតែកន្លែងនេះកន្លែងវិជា option ទៅលើម៉ាស៊ីនត្រជាក់អីក៏មានដែរយឹមទៅស្បែកកម្មញ៉ៃគឺគេលាតត្រដាងពេញឡានតែម្ដងម៉ែបងប្អូនហើយកម្រមានមែនតើដែលមានការរចនាឡានពិនិត្យបែបហ្នឹងហើយសំខាន់ណាស់ម៉ែបងប្អូនមិនមែនត្រឹមតែស្បែកកម្មញ៉ៃទេសាច់កាបោនវិញណាគឺលាតទាំងមុខទាំងក្រោយទាំងក្នុងទាំងឆ្វេងទាំងស្ដាំគឺសុទ្ធតែពាក់មកជាមួយស្បែកកាបោនស៊ីនទាំងអស់តែម្ដងម៉ែបងប្អូនហើយមកផ្នែកខាងក្រោមគេក៏គេពាក់មកជាមួយនឹងសាច់កាបោនស៊ីនដែរម៉ែបងប្អូនដល់គ្នាហើយក្លុបឡានគេម៉ែបងប្អូនអើយ brand Dodge brand SRT នឹងគឺមានគ្រប់កន្លែងតែម្ដងមើល speaker គេខាងក្រោយយកម៉ែបងប្អូនគឺធំខ្លាំងមែនតើសម្រាប់ម៉ែបងប្អូនដែលចង់បានឡានល្បីឡានស្អាតសំខាន់ណាស់ជាភេទឡានប៉ុណ្ណឹងហើយជាឡានកម្រដែលមាននៅស្រុកខ្មែរបងប្អូនអាចជើមើលមួយគ្រឿងនេះបានតម្លៃសមរម្យខ្លាំងមែនតើអរគុណច្រើនជំរាបលា។